្រះអង្គអត់មានការប្រកាសសម្ដែងនៅពធអីទេគឺមានតែក្រន្តែព្រះអង្គឧទានដោយពេលដែលព្រះអង្គគង់នៅក្នុងស្រះមុចលិននោះពេលអស់រយៈកាលមួយសប្តាហ៍ទទួលភ្លៀងហ្នឹងក៏បង្អោមកខ្លាំងនៅស្រះមុចលិនហ្នឹងបន្ទាប់ពីព្រះអង្គបានត្រាស់មកហ្នឹងត្រង់គង់នៅក្នុងសត្តមហាឋានគឺឋានធំទាំង6 7កន្លែងនោះហើយពេលព្រះអង្គគង់នៅទៀបមាត់ស្រះមុចលិនដែលមាននិគរាជនៅរក្សានៅទីនោះត្រូវភ្លៀងខ្លាំងទាំងផ្គររន្ទះអីហ្នឹងភ្លៀងខ្លាំងអស់7ថ្ងៃហើយដោយសារភ្លៀងហ្នឹងនិគរាជហ្នឹងក៏ចេញមកអាស្រ័យមានសេចក្តីជ្រះថ្លាចំពោះគុណព្រះសម្មាសម្ពុទ្ធក៏បានអធិដ្ឋានចិត្តថាអាត្មាអញនឹងយកខ្លួនប្រាណហ្នឹងតួខ្លួននិគរាជហ្នឹងគឺយកខ្លួនហ្នឹងធ្វើជាផ្ទះការពារដល់ព្រះសម្មាសម្ពុទ្ធហើយអធិដ្ឋានថាទាំងសូមបីភ្លៀងក៏ឬរបោមុខខ្យល់កម្ដៅថ្ងៃអីកុំឲ្យប៉ះពៀដល់ប្រវរកាយព្រះអង្គហើយនិគរាជហ្នឹងក៏ពេនពាត់ព្រះអង្គជុំវិញប្រពាត់ដូចជាបន្ទប់យ៉ាងហើយបើកប្រពេក្របពពៀហ្នឹងក្របពីលើព្រះអង្គការពារកុំឲ្យភ្លៀងសាចូលកុំឲ្យត្រូវថ្ងៃអីកុំឲ្យមានរបងមុខខ្យល់អីរយៈពេល7ថ្ងៃដល់ពេលថ្ងៃទី7រៀងទៅបាននិគរាជហ្នឹងនិមិត្តខ្លួនមកជាមនុស្សជាបុរសជាមនុស្សនឹងថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពហើយក៏សួរសុខទុក្ខថាបើពិតព្រះអង្គដោយចម្រើនរយៈកាលមួយសប្តាហ៍ហ្នឹងព្រះអង្គគង់នៅក្នុងនិរោធសមាបត្តិហ្នឹងតើមានប្រតីអបសុខឬក៏មានការចុករួយសុពន្ធគឺក៏សុខទុក្ខអីយ៉ាងណាបានព្រះអង្គឧទានតបនឹងមិនមែនជាការប្រកាសសម្ដែងពធឬជាទេសនាទេនៅក្នុងនឹងលោកពោលថាជាកឧទានឡើងថាសុខាវិវេកោតថាសសតធម្មសបសតោអបជាបច្ឆាសុខังលោកេបាណភូតេសុសញ្ញមោសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធម៌បានស្ដាប់ហើយពិចារណាឃើញនៅធម៌នាំមកនៅសេចក្តីសុខកិរិយាមិនបៀតបៀនគឺកិរិយាសង្រួមចំពោះសត្វទាំងឡាយនាំមកនៅសេចក្តីសុខក្នុងលោកសុខាវិរិយកតាលោកេកាមានំសមតកមោអស្មិមានសៈវិនយោអេតង្វេបរមសុខังភាវៈប្រះចរិគៈគឺកិរិយាកន្លងនៅកាមទាំងឡាយនាំមកនៅសេចក្តីសុខក្នុងលោកកិរិយាធ្វើឲ្យវិនាសបាត់បង់នៅអស្មិមានះនឹងឯងជាសេចក្តីសុខដ៏ឧត្តមនៅក្នុងលោកបងត្រង់ឧទាននៅពីពុទ្ធគាថានឹងចន្លោះបន្ទាប់ពីព្រះអង្គបានត្រាស់មកទល់នឹងថ្ងៃពេញបរមីខែអាសាឍហ្នឹងមានតែឧទានប៉ុណ្ណឹងទល់តែមកដល់ថ្ងៃពេញបរមីហ្នឹងជាថ្ងៃដែលត្រូវចូលប្រវសាហ្នឹងពេញបរមីខែអាសាឍហ្នឹងទើបព្រះសម្មាសម្ពុទ្ធត្រង់ត្រាស់ប្រកាសសម្ដែងនៅអរិយសច្ចធម៌គឺបឋមចក្រពវត្តនសូត្រដែលជាបឋមពុទ្ធវចនៈឬបឋមទេសនានឹងជាទំនៀមជាវិស័យនៃប្រពុតជាម្ចាស់
គ្រប់គ្រប់ព្រះអង្គតាំងពីអតីតមកត្រាស់ដឹងឡើងរាប់លានអង្គហើយនោះក្តីក៏ប្រកាសសម្ដែងទៅតាមរបៀបហ្នឹងគឺចាប់ផ្ដើមជាបឋមទេសនាហ្នឹងគឺប្រកាសសម្ដែងនៅសច្ចធម៌គឺអរិយសច្ចទាំង4មានទុក្ខសច្ចសមុទ័យសច្ចនិរោធសច្ចមគ្គសច្ចយើងទម្លាប់ហៅសូត្រហ្នឹងដែលព្រះអង្គសម្ដែងហ្នឹងហៅថាធម្មចក្រកបវត្តនសូត្រគឺព្រះអង្គបង្វិលចក្រឬធ្វើឲ្យចក្រនៃធម៌ហ្នឹងប្រព្រឹត្តទៅតួទៅដល់មនុស្សទេពតាបានដឹងបានឮបានស្ដាប់បានយល់បានឃើញហើយក្នុងពេលដែលព្រះអង្គប្រកាសសម្ដែងបឋមចក្រកបវត្តនសូត្រជាការប្រកាសនៅសច្ចធម៌មុនដំបូងហ្នឹងមនុស្សយើងមានតែ5នាក់ទេដែលស្ដាប់គឺបញ្ញវគិទាំង5រូបហ្នឹងបានស្ដាប់បឋមហ្នឹងហើយអញ្ញាកោតញ្ញៈជាប្រធានគេហ្នឹងបានសម្រេចនៅសោតាបត្តមៈហ្នឹងពេលព្រះអង្គប្រកាសនៅសច្ចធម៌នៅបឋមចក្រកបវត្តនសូត្រហ្នឹងបានសម្រេចបញ្ញាកោណញ្ញៈមួយនឹងឧបនិស្ស័យដែលត្រូវបានហើយតថ្ងៃ100 200 300រហូតដល់ថ្ងៃ500បានព្រះអង្គប្រកាសសម្ដែងនៅអនតលក្ខណសូត្រក្នុងចន្លោះ3 4ថ្ងៃហ្នឹងព្រះអង្គប្រកាសសម្ដែងទូមានបន្តផ្សេងផ្សេងដល់ភិក្ខុទាំង5រូបហ្នឹងរហូតដល់ថ្ងៃ500ទើបភិក្ខុទាំង5រូបហ្នឹងបានសម្រេចជាព្រះអរហន្តទាំងអស់អង្គហើយប៉ុន្តែនៅក្នុងថ្ងៃទី1ថ្ងៃពេញបរមីខែអាសាឍនេះមានព្រំនោះមកស្ដាប់ពធច្រើនក្រៃលែងព្រំមិនមែនថានៅក្នុងចក្រវាលយើងនឹងគឺព្រំមកពីចក្រវាលផ្សេងផ្សេងមកជួបជុំស្ដាប់ពធនៅព្រៃឥសិបតនមគតិយវ័ននឹងរហូតសែនកោតតែព្រំដែលបានសម្រេចធននោះគឺ18កោតនឹងព្រំបានសម្រេចធរច្រើនជាងគេពួកព្រំនឹងមកហើយពួកទេពតាក៏អត់មានបានសម្រេចតែមានតែពួកព្រំបានសម្រេចនៅអមតៈធរមានចាប់ពីសោតាឡើងទៅហ្នឹងនៅក្នុងថ្ងៃព្រះអង្គប្រកាសសម្ដែងនៅបឋមចក្រហ្នឹងហើយប៉ុន្តែមនុស្សមានតែប្រាជ្ញាកណ្ដញ្ញៈនឹងមួយដែលបានសម្រេចជាប្រសោតាបានបើហើយអញ្ចឹងពេលហ្នឹងថ្ងៃដែលយើងប្រົບខួបកំណើតប្រសងគឺមានប្រាជ្ញាកោណ្ឌញ្ញៈដែលបានជាសង្សាវកអង្គទី1មុនគេក្នុងថ្ងៃហ្នឹងហើយក៏ជាថ្ងៃកំណើតព្រះសង្ឃហើយថ្ងៃកំណើតព្រះធម៌គឺព្រះអង្គប្រកាសសម្ដែងនៅប្រធមចក្រកបវត្តនសូត្រហ្នឹងជាប្រធមទេសនាហ្នឹងចាត់ទុកថាជាថ្ងៃកំណើតធម៌ប៉ុន្តែបើតាមពិតទៅកំណើតព្រះធម៌ហ្នឹងជាមួយនឹងការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងថ្ងៃពេញបរមីខែវិសាខជាប្រធមហ្នឹងក៏ចាប់មាននៅក្នុងពេលហ្នឹងព្រោះព្រះអង្គឃើញធម៌នៅក្នុងថ្ងៃពេញបរមីខែវិសាខហ្នឹងប៉ុន្តែគ្រាន់តែព្រះអង្គមិនទាន់បានប្រកាសសម្ដែងបញ្ចេញអំពីប្រអស់ឲ្យមនុស្សលោកសត្វលោកហ្នឹងបានដឹងអញ្ចឹងព្រះអង្គនៅទុកតែក្នុងបតីនៅតែក្នុងព្រះបញ្ញាញាណរបស់ព្រះអង្គហ្នឹងរយៈពេល2ខែទើបមកដល់ថ្ងៃពេញបរមីខែអាសាឍនេះបានព្រះអង្គប្រកាសសម្ដែងយើងក៏កំណត់ថាថ្ងៃហ្នឹងជាថ្ងៃកំណើតពធឬថាជាថ្ងៃដែលព្រះអង្គផ្សាយព្រះសាសនាហ្នឹងដល់ពិភពលោកនឹងជាចាប់ផ្ដើមផ្សាយលើកដំបូងហ្នឹងប្រកាសសម្ដែងនៅសច្ចធម៌ហ្នឹងអញ្ចឹងក៏យើងប្រពកម្មវិធីបុណ្យអាសាឡហបូជាថ្ងៃហ្នឹងជាការនឹកលឹកដល់គុណព្រះរតនត្រ័យ
ថាយើងបានទទួលនៅព្រះធម៌ហ្នឹងក៏អាស្រ័យព្រះសម្មាសម្ពុទ្ធជាបិតាវិវត្តៈបានត្រាស់ដឹងឡើងក្នុងលោកហើយព្រះអង្គប្រកាសសម្ដែងព្រះធម៌ថ្ងៃហ្នឹងជាកំណើតព្រះធម៌ហើយមានប្រសង់ដែលត្រូវត្រង់នៅព្រះពុទ្ធវចនៈតរហូតមកដល់សពថ្ងៃហ្នឹងក៏អាស្រ័យមានថ្ងៃកំណើតព្រះសង្ឃថ្ងៃហ្នឹងហើយប្រសងដែលមានរហូតដល់បច្ចុប្បន្នហ្នឹងក៏អាស្រ័យចាប់ដើមពីថ្ងៃហ្នឹងមកដែរអញ្ចឹងយើងប្រពគុណព្រះរតនត្រ័យទាំងគុណព្រះសម្មាសម្ពុទ្ធផងគុណព្រះធម៌ផងគុណព្រះសង្ឃផងហើយអញ្ចឹងក៏ក្នុងឱកាសហ្នឹងញាតិញោមតាំងចិត្តកនិកសមាធិចិត្តហ្នឹងដើម្បីស្ដាប់នៅព្រះពុទ្ធវចនៈហ្នឹងទោះថាពេលស្ដាប់ហ្នឹងយល់ខ្លះមិនយល់ខ្លះចូលចិត្តខ្លះមិនចូលចិត្តខ្លះឬថាបានសម្រាប់ប្រយោជន៍អ្វីមិនបានសម្រាប់ប្រយោជន៍អ្វីក៏តាំងចិត្តស្ដាប់ដោយគោរពដើម្បីបានជាឧបនិស្ស័យទៅជាភាវនុបនិស្ស័យគឺក្នុងការចម្រើនក្នុងការស្ដាប់ហ្នឹងឲ្យបានទៅជាឧបនិស្ស័យនៃការស្ដាប់ក្នុងគណៈពេលស្ដាប់ហ្នឹងมันបានសម្រេចប្រយោជន៍អ្វីទេប៉ុន្តែបានជាឧបនិស្ស័យទៅថ្ងៃក្រោយក្រោយទៀតដើម្បីបានស្ដាប់ពធហ្នឹងបានសម្រេចមគ្គផលដូចជាព្រះអញ្ញាកោណ្ឌញ្ញៈដែលបានស្ដាប់ពធម្មចៈហើយបាននៅធម្មចៈខុគឺសោតាបត្តិមគ្គគឺការឃើញនៅព្រះធម៌ហ្នឹងក្នុងថ្ងៃហ្នឹងអញ្ចឹងញាតិញោមតាំងចិត្តស្ដាប់ដោយសេចក្តីគោរពហើយកណ្ដាគុណម្ចាស់ក៏តាំងចិត្តស្វាគមន៍គោរពនៅក្នុងធម៌ធម្មោគ្រូកាតាពោព្រះធម៌ហ្នឹងមិនតែសាវកមនុស្សទេវតាទេគឺព្រះពុទ្ធក៏ព្រះអង្គទ្រង់គោរពធម៌ធ្ងន់ក្នុងធម៌អញ្ចឹងកណ្ដាគុណម្ចាស់យើងគេទាំងអស់គ្នាតាំងចិត្តស្ដាប់ប្រស្វាគមន៍នៅព្រះធម៌ហ្នឹងក៏ប្រទៅគោរពធម៌ផងដោយមេត្តាចិត្តដល់ញាតិញោមបានស្ដាប់ដោយសេចក្តីគោរពសេចក្តីជ្រះថ្លាផងសូមអនុមោទនីសក្កេកាមេចរូបេកិរិសិខរតន្តេចន្ទលង្កេវិមិយនេតិបេរតេចគិមតរូបនកិហនេកេហវន្តំហេកេតេភូមិអាចារ្យន្តតិវិអចលតលវិសមេយងថន្តាសន្តិកេយងមុនិវរវចនាសាធវមេសនន្តតិវតាទាំងឡាយដែលថានៃក្នុងឋានសួគ៌ជាកម្មផមនារបផមក្រៃផមមតិវតាទាំងឡាយដែលថានៃក្នុងតំពវិមានគឺលាកំពូលភ្នំរេដល់អាកាក្តីនៃនេយកនឹងដែលនៅស្រងក្តីនៃនេយដើមប្រសានៅប្រេងញាស្មានឬទេស្រែចំការក្តីយាកានធម៌នឹងនេយទាំងឡាយដែលឋាននៅនេយទេតាទេកក្រេទេមិនរៀនស្មើដែលសូមអញ្ជើញមកប្រជុំគ្នាក្នុងទីនេះពាអនាដែលជាពាព្រះសង្ឃមុនីដ៏ប្រសើរដែលយើងខ្ញុំនៅសូនណេលនសាបរាទាំងឡាយចូលស្ដាប់នៅពាណោ
ឡោអាយាមភតន្តាបបន្លងអ្នកដែលចម្រើនព្រះគួរណាស់ស្ដាប់នៃព្រះធម៌នមតសភគិវេតោអរហតោសម្មាសម្ពុទ្ធោគិវេតោអរហតោសម្មាសម្ពុទ្ធោសនមន្តសភគិវេតោសម្ពុទ្ធសាអេវមេសុតាំសនេឈ្មោះធម្មចាកម្មវតនៈសនគេស្ដាប់មកហើយយ៉ាងនេថាឯកាសមយយ៉ាងបកវិពីរិណសិយ៉ាងវិហរតេអិសិបតនេមកតិយេសម័យមួយប្រដំមានប្រភិត្រងនៃក្នុងវត្តបេកតិយវានចានក្រងពីរិណសិតានត្រខាភកវេបញ្ចវេកិយេភេខអមន្តេសេប្រដំមានប្រភិត្រងខោទាំងឡាយក្នុងទេណអាយអាយតែងចាស្ដាប់ណែភាថាទ្វេមេភិក្ខវេអន្តាបម្បចិតេនណសេវិតាមពាមនីលភិក្ខទាំងឡាយអន្តធរកេធរជាផ្លែប្រតិបានអំខាដតលាមួអក្រាទាំងឡាយប្រកាសនេបពបច្ចាតមិនគួរសាមកំកេថាមិនគួរប្រប្រាត់ឡាយកតមេទ្វេអន្តធរទាំងឡាយពីយ៉ាងកាមេសកាមសខានលកានយកធរណាដែលប្រកបហើយចំពះដោយកាមក្នុងកាមទាំងឡាយហើយណើជាធម៌ថាទៀមកាមមកជាធម៌របស់អ្នកស្រងបាថៃចនេកាជារបស់បាថៃចនអនរិយាមិនមែនជារបស់អរិយបុគ្គលតែអនន្តសញ្ញតាមិនប្រកបដោយប្រយោជន៍ឡើយយោចាយយ៉ាងអត្តកិលមដ្ឋានយោធម៌ណាដែលប្រកបសេចក្តីលំបាកដល់ខ្លួនតោខោជាហេតុនាំឲ្យលំបាកកាយតតេតតេអនរិយាមិនមែនតែអនន្តសញ្ញតាមិនប្រកបដោយប្រយោជន៍ឡើយអេតេតេខាភិក្ខវេឧបផអន្តេអនុបកម្មមមៃឆិមាបដិបទាតថាណអភិសម្ពន្ធាចាកករណីញាណករណីឧបសមាយអភិញាយសម្ពន្ធាយនាមពានិញាយសម្ពន្ធាយ
វាតតេមនីអភេកកទាំងឡាយសេចក្តីប្រតិបត្តិជាកណ្ដាលដែលឡំដោយអន្តធម៌ទាំងឡាយពីយ៉ាងណោឯងតែតថាគន់បានត្រាដឹងហើយបញ្ញាចាក់ខោផ្នែកគេប្រាជ្ញាធ្វើឲ្យការសេចក្តីដឹងច្បាស់ប្រកបដើម្បីប្រាន់ទៅដើម្បីសេចក្តីស្ងប់រងាប់ដើម្បីសេចក្តីដឹងចំពោះដើម្បីសេចក្តីដឹងដោយប្របីដើមដៃរំលងតង្កតមាចសាភិក្ខវេមៃឆិមេបដិបន្ទាតថាគតេនអភិសំករណីញាណករណីឧបសមាយអភិញ្ញាយសម្បទាយណាពៀននាយសង្វាតតេមនីអភិញ្ញខទាំងឡាយក៏សេចក្តីប្រតិបត្តិជាកណ្ដាលដែលតថាត្រាស់ដឹងហើយជាសេចក្តីប្រតិបត្តិធ្វើឲ្យកើតបញ្ញាចាក់ខធ្វើឲ្យកើតសេចក្តីដឹងច្បាស់ប្រកបត្រមែងប្រព្រឹត្តទៅដើម្បីស្ងប់ប្រងំដើម្បីសេចក្តីដឹងចំពោះដើម្បីសេចក្តីដឹងដោយប្របីដើម្បីសេចក្តីរំលត់តណតាដោយម្ដែងអយមេវអរិយាអត្ថង្គិកាមេងជាផ្លូវមានអង្គ8ដល់ប្រសើរនៃឯងហើយថាសេចក្តីប្រតិបត្តិជាកណ្ដាលសៃយថៃទាំងអន្តាគិកមេណោដោយដៃក្លាសម្មាតន្ថេប្រាជ្ញាយល់ឃើញត្រូវសម្មាសង្កប្បៈសេចក្តីត្រេះរិះត្រូវសម្មាវាចាសម្ដីត្រូវសម្មាកម្មត្រូវសម្មាអាជីវកិរិយាចិញ្ចើមជីវិតត្រូវសម្មាវាយាមមកជាយាមត្រូវសម្មាសតិសិក្ដីកិរិយាតំកោចាត់ឲ្យនឹងត្រូវអយ៉ាងខោសាភិក្ខវេមៃឆិមេបដិបត្តិតថាគតេនអភិសំចាក់ខករណីញាណករណីឧបសមាយអភិញ្ញាយសម្បទាយណាពៀននាយសង្វាតតេមនីអភិញ្ញកទាំងឡាយអត្ថង្គិកមេនៃឯងដែលហៅថាសេចក្តីជាកណ្ដាលដែលតថាគន់បានត្រាស់ដឹងហើយជាសេចក្តីប្រតិបត្តិធ្វើឲ្យកើតបញ្ញាចាក់ខោធ្វើឲ្យកើតសេចក្តីដឹងច្បាស់ប្រកបត្រមែងប្រព្រឹត្តទៅដើម្បីសេចក្តីបីសេចក្តីប្របីដើម្បីសេចក្តីរំលងតង់ឥទាំងខោបណភ័យកវេតកខាងអរិយសច្ចាញ់ជាតិបេតកខាចរិយបេតកខា
វិតកខាងមរណំបេតកខាងសោកបរិទេវតកតមណាសបាយាសាបេតកខាអបិយេសម្បយោកតខាបិយេវេបយោតខាយាមបៃឆាងណលភតិតាមបេតកខាងសង្ឃតេណបៃចបាទានណខន្ធិតខាមនិភេកតេឡាជាន កាណៃខានជាហេតុនាំមកនៅតចរិយាគឺកិរិយាចាស់ក្រមគ្រាណៃខានក៏ជាហេតុនាំមកនៅតជាទេគឺចំងើដំការទាំងឡាយក៏ជាហេតុណៃតងមរណៈគឺកិរិយាបែកធ្លាយណៃខានក៏ជាហេតុនាំមកនៅសេចក្តីចង្អៀតចង្អាចចិត្តទាំងឡាយក៏ជាហេតុនាំមកនៅសេចក្តីប្រកបដោយសាសនាសង្ឃាទាំងឡាយដែលមិនជាទេស្រឡាញ់បែងចែកក៏ជាហេតុនាំមកនៅតកិរិយាប្រតប្រាចាសាសនាសង្ឃាទាំងឡាយទេស្រឡាញ់បែងចែកក៏ជាហេតុនាំមកនៅតកាលបាចង់បាននៅវត្ថុណាមួយហើយមិនបាននៅវត្ថុណោកិរិយាមិនបាននោះក៏ជាហេតុនៅតឧបាទានខានទាំងឡាយ5ដែលតថាគតសំដែងហើយដោយបំប្រួយក៏ជាហេតុនាំមកនៅតកោតកមានជាតិថាតង្កអរិយស័យអិទាំងខោបណភេកវេតកសមុទ្ទយអរិយស័យចាញ់យាយ៉ាងតណ្ហាកសហកតាតានត្រតានត្រាពិណន្តិនេស័យយថាអិទាំងកាមតណ្ហាបវៈតណ្ហាវិបវៈតណ្ហាមនាលភេកទាំងឡាយតណ្ហាអណាដែលរមែងតនៅភូមិថ្មីប្រកបដោយតម្រេចដោយអំណាចនៃសេចក្តីត្រេកត្រអាលមានកិរិយារេចរាយក្នុងអារម្មណ៍នោនោជាប្រក្រតីតណ្ហាតណ្ហានោះគឺកាមតណ្ហាភវតណ្ហាវិភវតណ្ហាមានភេកក៏ទាំងឡាយតណ្ហាទាំង3នៃឈ្មោះថាតង្កសមុទ្ទយអរិយស័យអិទាំងខោបណភេកវេតកនិរធអរិយស័យចាញ់យតាសាយេវតណ្ហាសកមន្តអណាលយមនាលភេកទាំងឡាយបងនៃតណ្ហានោះដោយអរិយមេមិនអើយមានសេសសកិរិយាលះបងនៃតណ្ហានោះកិរិយារលាស់ចោលនៃតណ្ហានោះកិរិយារួចផនចាណោកិរិយាមិនមានអឡ័យក្នុងតណ្ហានោះអណាកិរិយារលត់បងនៃតណ្ហាដោយអរិយមេមិនអើយមានសេសសជាដើមនៃឈ្មោះថាតកនិរន្តអរិយស័យអិទាំងខោប
និកវេតកកនិរតគិមិនេបដិបទាអរិយសច្ចំអយមេវអរិយោមេកសិយថេទាំងសម្មាតថេសម្មាសង្កប្បោសម្មាវាចាសម្មាកម្មន្តោសម្មវិញ្ញាមសម្មាសតិសម្មាសមាធិមនីភេកទាំងឡាយអត្ថង្គិកមេដ៏ប្រសើរនេះឯងដូចដែលខ្លាគឺប្រាជ្ញាយល់ឃើញសេចក្តីត្រេះរិះត្រេះសំដីត្រូវការងារត្រូវកិរិយាចិញ្ចាំជីវិតត្រូវជាយាមត្រូវសេចក្តីដ៏ប្រសើរនេះឯងឈ្មោះថាតង្កនិរតគិមិនេបដិបទាអរិយសច្ចការត្រាទេសនានៅលក្ខណៈនៃអរិយសច្ច4ប្រការនេះហើយតើត្រាទេសនានៅញាណទាំង3គឺសច្ចញ្ញាណកិច្ចញ្ញាណកតញ្ញាណឲ្យទួទៅក្នុងអរិយសច្ចទាំង4តទៅទៀតថាឯទាំងតកខាងអរិយសច្ចន្តិមេភេងកវេបំពេអនណោសតេសតហមមេសច្ចាខាងឧត្តបាញ់ឧត្តបាតិបញ្ញាឧត្តបាតិវេជាឧត្តបាតិអាឡោកោឧត្តបាតិមនីភេងក៏ទាំងឡាយកើតឡើងហើយញានកើតឡើងហើយបញ្ញាកើតឡើងហើយវេជាកើតឡើងហើយពលិភ្លឺស្វាងកើតឡើងហើយដល់តថាគតក្នុងធម៌ទាំងឡាយដែលលើបានស្ដាប់ថានេជាតកអរិយសច្ចដូច្នេះឡើយតាំងខោបនិទាំងតកខាងអរិយសច្ចាងបរិញ្ញាយន្តិមេភេកវេបំពេអនណោសទ្ធម្មេសច្ចាខំឧត្តបាទិញ្ញាណាឧត្តបាទិបញ្ញាឧត្តបាទិវេជាឧត្តបាកោឧត្តបាទិមនិអភ័យក៏ទាំងឡាយចាក់ខកើតឡើងហើយញៀនកើតឡើងហើយបញ្ញាកើតឡើងហើយវេជាព្រះស្វាងកើតឡើងហើយដល់តថាគតក្នុងធម៌ទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានលើបានស្ដាប់ថាអរិយសច្ចនេះឯងគួរតែកំណត់ដឹងដោយបញ្ញាដូច្នេះឡើយតាំងខោបនិទាំងតកខាងអរិយសច្ចាងបរិញ្ញាតន្តិមេភេកវេបំពេអនណោនាងឧត្តបាទិបញ្ញាឧត្តបាទិវេជាឧត្តបាទិអាឡោកោឧត្តបាទិមនិអភ័យក៏ទាំងឡាយចាក់ខកើតឡើងហើយឡើងហើយបញ្ញាកើតឡើងហើយវេជាកើតឡើងហើយពលិភ្លេស្វាងកើតឡើងហើយដល់តថាគតក្នុងធម៌ទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានស្ដាប់ថាតកអរិយសច្ចនេះឯតថាគតកំណត់បាន
ហើយដោយឆ្នេះឡើយទាំងតង្កសមតិយោអរិយសច្ចន្តិមេភេកវេបំពេអនន្តសតេសទ្ធម្មេសច្ចខំឧត្តបាតិញ្ញាណំឧត្តបាតិវេជាឧត្តបាតិអាឡោកាឧត្តបាតិមនីភេកតលាចកខកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវេជាហើយពលិបលិស្វាកើតឡើងហើយតាតថាគតក្នុងធម៌ទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានលើបានស្នាមថាជាតង្កសមតិយអរិយសច្ចដូច្នេះឡាយតាំងខោបនិទាំងតង្កសមតិយអរិយសច្ចាបហាតាបន្តិមេភេកវេបំពេញសច្ចៈខំឧត្តបាតិញ្ញាណំឧត្តបាតិបញ្ញាឧត្តបាតិវេជ្ជាឧត្តបាតិអាឡោកាឧត្តបាតិនិរភេកខទាំងឡាយចកខកើតឡើងហើយឡើងហើយបញ្ញាកើតឡើងហើយវេជ្ជាកើតឡើងហើយពលិបលិស្វាងកើតឡើងហើយដាតថាគតក្នុងធម៌ទាំងឡាយដែលពីដើមមន្ទលាបានលើបានស្ដាប់ថាតកសមុទ្ទយអរិយសច្ចនេះឯងគួរតែលះបង់ដូច្នេះឡើយតាំងខោបនិទាំងតកសមុទ្ទយអរិយសច្ចបហេតមេភេកវេបំពេអនន្តសតេសទ្ធម្មេសច្ចខំឧត្តបាតិញ្ញាណំឧត្តបាតិវេជាឧត្តបាតិអាឡោកាឧត្តបាតិមនិរភេកខទាំងឡាយចកខកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវេជាកើតឡើងហើយពលិបលិឡើងហើយដែលតថាគតក្នុងធម៌ទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានលើបានស្ដាប់ថាអ្នកឯងតថាគតលះបង់បានហើយដោយឆ្នេះឡើយទាំងតង្កនិរតកិអនិយស័យចន្តិមេភេកវេបពេអនន្តសតេសធម្មេឧត្តបាតិញ្ញាណំឧត្តបាតិបញ្ញាឧត្តបាតិវេជ្ជាឧត្តបាតិអាឡោកាឧត្តបាតិនិរភេកខទាំងឡាយចកខកើតឡើងហើយវេជ្ជាកើតឡើងហើយពលិបលិស្វាងកើតឡើងហើយដាតថាគតក្នុងធម៌ទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានលើបានស្ដាប់ថាខោបនិទាំងតង្កនិរន្តរអរិយសច្ចាសច្ចកាតបន្តិមេភេកវេបំពេអនន្តសតេសទ្ធម្មេសច្ចខំឧត្តបាតិញ្ញាណំឧត្តបាឧត្តបាតិវេជ្ជាឧត្តបាតិអាឡោកាឧត្តបាតិនិរភេកខទាំងឡាយចកខកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវេជ្ជាកើតឡើងហើយពលិ
កើតឡើងហើយដល់តថាគតក្រោយតោះទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានលើបានស្ដាប់ថាទេអរិយសាច់នេះឯងគួរតែធ្វើឲ្យជាក់ច្បាស់ដូច្នេះឡើយតាំងខោបនិទានតបកនិរោធោអរិយសាច់ចាសាច់ជាកតន្តិមេភិកវេបំពេអនិនងសច្ចាខងឧត្តបាទិញាណាឧត្តបាទិបញ្ញាឧត្តបាទិវេជាឧត្តបាទិអាឡោកោឧត្តបាទិនិអភេកទាំងឡាយចាក់ខកើតឡើងហើយញាណហើយបញ្ញាកើតឡើងហើយវេជាកើតឡើងហើយពលិព្លើស្វាងកើតឡើងហើយដាតថាកើតក្នុងធម៌ទាំងឡាយដែលពីដើមតថាកើតមិនធ្លាប់បានស្ដាប់ថាតោកនិរោធអរិយសាច់នេះឯតថាកើតធ្វើឲ្យជាច្បាស់បានហើយដូច្នេះឡើយអ៊ីទាំងតោកនិរោធគាមិនីចន្តិមេភេកវេបព្វេអនិនោសុទេសធម្មេសច្ចខំឧត្តបាទិញ្ញាណេឧត្តបាញ្ញាតបាទិវេជាឧត្តបាទិអាឡោកោឧត្តបាទិនិលភេកទាំងឡាយចក្ខោកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវេជាលេស្វាងកើតឡើងហើយដល់តថាគតក្រោយធម៌ទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានលើបានស្ដាប់ថាជាតកនិរោធគាមិនីបដិបទាអរិយសាច់ដូច្នេះឡើយតាំងខោបនិទានតកនិរោធគាមិនីកវេបំពេអនិនោសតេសធម្មេសច្ចខំឧត្តបាទិញ្ញាណេឧត្តបាទិបញ្ញាឧត្តបាទិវិញតិអាឡោកោឧត្តបាទិមនិអភេកទាំងឡាយចក្ខោកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវេជ្ជាកើតឡើងហើយពលិព្លើស្វាងបាទតថាគតក្នុងធម៌ទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានលើបានស្ដាប់ថាស្នេឡាយតាំងខោបនិទានតងកនិរោធគាមិនីបដិបទាអរិយសាច់ចាភាវិតន្តិមេភិកវេបព្វេអនិនោសតេសធម្មេសច្ចខំឧត្តបាឧត្តបាទិបញ្ញាឧត្តបាទិវេជាឧត្តបាទិអាឡោកោឧត្តបាទិមនិអភេកទាំងឡាយចក្ខោកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវេជាកើតឡើងហើយពលិដែលហើយដាតថាគតក្រោយធម៌ទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានលើបានស្ដាប់ឋានខនិរតគាមបដិបទាអរិយសាច់នេះឯតថាគតចម្រើនឲ្យកើតបានហើយដូច្នេះឡើយយា
វកៃវัญចៈមេភិក្ខវេអិមេសុចតោសអរិយសេញតេបរិវាទដែនទ្វេតសាការយតាពុញ្ញាណតេសណៃនសវិសន្ធាអហោសេនិភេកទាំងឡាយប្រាជ្ញាដែលដឹងច្បាស់ឃើញច្បាស់មានបរិវាទដា3មានអាការៈ12យ៉ាងនេះប្រព្រឹត្តទៅក្នុងអរិយសច្ចទាំងឡាយ4មិនតានបរិសុទ្ធល្អមានដាតថាគនអកាត្រមណាទេវតាវាហំភេកវេសទេវកេលោកេសមិរកេមកេសាសមណព្រាមនិយាបជាយសទេវមនោសាយអនត្តរង្គសម្មាសម្ពុទ្ធង អភិសម្មនាភេកតាឡាយតថាគនកមន្តានបដាញ្ញាខ្លួនថាជាអ្នកត្រាស់ដឹងនៅសម្មាសម្ពុទ្ធញ្ញាណអត់មានសេចក្តីដឹងអទានក្រៃលែងជាងលោកប្រំទាំងទេវលោកមេរលោកព្រមលោកក្នុងពពួកសត្វប្រំទាំងសមណៈព្រាហ្មណ៍ប្រំទាំងមនោជាសម្មតិទេពនិងមនោដសេះត្រាំណោះនៅឡើយទេយតោចខោមេភិក្ខវេអិមេសុចតោសអរិយសច្ចេសអេវន្តិបរិវ័ណ្ណច្បាស់ឃើញច្បាស់តាមពិតមានបរិវាទដា3មានអាការៈ12យ៉ាងនេះប្រព្រឹត្តទៅក្នុងអរិយសច្ចទាំងឡាយ4នេះបរិសុទ្ធល្អមានថាគន់ក្នុងកាលឯណាអថាហំភិក្ខវេសទេវកេលោកេសមិរកេសប្រមកេសាសមណព្រាហ្មនិយាបជាយសទេសាយអនត្តរង្គសម្មាសម្ពុទ្ធង អភិសម្ពុទ្ធោ បច្ចញ្ញាសង្ឃនិរភេខទាំងឡាយជាណត្រាដឹងនៅសម្មាសម្ពុទ្ធញ្ញាណអត់មានសេចក្តីដឹងអទានក្រៃលែងជាក្នុងលោកព្រមទាំងទេវលោកមេរលោកព្រមលោកក្នុងពពួកសត្វព្រមសមណព្រាមព្រមទាំងមនោជាសម្មតិទេពនិងមនោដសាក្នុងកាលនោះឯញាណនិងចបនមេតេឧតបាតិអកបបាមេវិមតតិអយមន្តិមាជាតិណាតិទានិពណាពវតេកបញ្ញាដែលដឹងច្បាស់ឃើញច្បាស់កើតឡើងហើយដាតថាគន់ដោយសេចក្តីរួចផតវិសេរបស់តថាគតមិនប្រែត្រឡប់កំរើទៀតឡើយជាតិនេះក៏ជាទីបំផតត្រឹមគេការត្រឡប់ការទៀនក៏មិនមានឡើយអិតមវរចភកវាព្រះដ៏មានព្រះភ័ក្ត្របានត្រាទេសនាប្រធម្មចក្រកប្បវត្តនសូត្រនេះចប់ហើយអត្តមនីកិយាភ័យខភកមតាភិសិតាអភិនន្តន្តេបញ្ចវៈកិយាភ័យខទាំងឡាយក៏មានចត្រែងអរេចរីនាងភិសាត្របាព្រះដ៏មានប្រភាដោយក្រៃពេអិមាស្មែងចបនវ័យស្មាងភិ
កណ្ដញ្ញាសវិរិយាងវិតមលាធម្មចក្ខងឧតបាទិនិកាលវេយាក៏គឺប្រសោតដែលអត់មានគៀនថានេះដែលព្រះដ៏មានប្រភាកំពងត្រាស់ធម្មចក្ខុគឺសាតាបតិមៈ១ប្រចាទលេគឺរាគៈប្រចាមន្តិលគឺអកុសលកើតឡើងហើយដល់ប្រកាន់ដ៏មានអយុធាយ៉ាងកេញចិសមុទ័យធម្មសម្បត្តានិរតធម្មន្តេធម្មជាតិណាមួយមានកិរិយាកើតឡើងជាធម្មតាធម្មជាតិទាំងអស់មានកិរិយារលត់ទៅវិធម្មតាបវត្តិតេចបកវតាធម្មចក្ខេតនសនគឺព្រះដ៏មានប្រភពព្រះទេសនាចប់ហើយភូមិមេទេវៈសត្តមនោសាវេសង្អេតំបកវតាពីសយ៉ាងឥសិបតនេមិគតិយេអនត្តរាធម្មចក្ខាងបវត្តិតាងអបដេវតយាសមនេនវៀព្រាមនេនវៀទេវេនវៀមៀប្រមុនិយវៀកេនជីវៀលោកាស្មន្តេភូមិទេវតាទាំងឡាយក៏ញ៉ាំងសំលេងឲ្យលាន់ឮឡើងដូច្នេះថាចក្រគឺធរនេះអត់មានចក្រអណាមួយក្រៃលែងជាងគឺសមណៈក្តីទេវតាក្តីមេក្តីព្រមក្តីណែណានេះមួយតែព្រះដ៏មានប្រភិយព្រះអង្គត្រាសំដែងហើយក្នុងអិសិបតនមិគតិយវ័នចិត្តក្រំពីរិណសីភូមិនាងទេវានាងសាទ្យសត្វាចាតមហារាជិកាទេវាសត្តមនោសាវេសទេវតាទាំងឡាយក្នុងតំតមហាញាច់បានលើសំឡេងនៃភូមិទេវតាទាំងឡាយហើយកញ្ញាសំឡេងឲ្យលាន់លើឡើងដោយសេចក្តីសរសើរដោយគ្នាចាតមហារាជណែទេវានាងសត្យាសត្វាតាវតាសាទេវាសត្យមនោសាវេសង្ទេវតាទាំងឡាយក្នុងជាន់តាវតាបានលើកញ្ញាសំឡេងឲ្យលាន់ឮឡើងដោយសេចក្តីសរសើរដោយគ្នាតាវតាំងសាណាំងទេវានាងសត្យាសត្វាមេទេវាសត្តមនោសាវេសង្ទេវតាទាំងឡាយក្នុងជាន់យាមមេបានឮសំឡេងនៃទេវតាក្នុងជាន់តាវតាំងឲ្យកញ្ញាសំឡេងលើឡើងដោយសេចក្តីសរសើរដោយគ្នាយាមមេណៃទេវាណៃសត្យាសត្វានិតាទេវាសត្តមនោសាវេសទេវតាទាំងឡាយក្នុងសត្វបានលើសំឡេងនៃទេវតាក្នុងជាន់យាមមេហើយកញ្ញាសំឡេងឲ្យលាន់លើឡើងដោយសេចក្តីសរសើរដោយគ្នាតសិតានាងទេវាណៃសិន
មានរតីទេវៈសតមនោសាវេសង្ទេវតាទាំងឡាយក្នុងជាន់មានរតីបានលើសំឡេងនៃទេវតាក្នុងជាន់ហើយកញ្ញាសំឡេងអាយលាន់លើឡើងដោយសេចក្តីសរសើរដោយគ្នាណរតីណៃទេវៈណៃសត្វទាំងសត្វត្វាបរិណាមិតវសវតៃទេវៈសត្វមនោសាវេសង្ទេវតាទាំងឡាយក្នុងរិណាមិតវសវតៃបានលើសំឡេងនៃទេវតាក្នុងជាន់មានណរតីហើយកញ្ញាសំឡេងតៃណៃទេវៈណៃសត្វទាំងសត្វត្វាប្រមកាយិកាទេវៈសត្វមនោសាវេសង្អេតัมភគវតាពិរិណសយ៉ាងឥសិបតនេមកតិយតរៃធម្មចក្កាបវតិតាំងអបដិវតិយាសមណេនវៀព្រាមណេនវៀទេវេនវៀមិរេនវៀប្រមុនីវៀកេនលោកាស្មន្តេទេវតាទាំងឡាយក្នុងពួកព្រមបានលើសំឡេងនៃទេវតាក្នុងជាន់បរិណាមមិតវសវតៃហើយកញ្ញាសំឡេងចាកកេធានេអត់មានចាឯណាមួយក្រៃលែងជាងគឺសមណៈក្តីព្រាមក្តីទេវតាក្តីមាក្តីព្រមក្តីណឯណានេះមួយក្តីក្នុងលោកសំដែងមានតែព្រះដ៏មានព្រះភិយព្រះអង្គត្រាសំដែងហើយក្នុងអិសិបតនមេកតិយវ័នចិត្តក្រងពីរិណសីឥតិហតេនខនេនតេនមហតេនយាវប្រមលកាសន្តអភកាជេសំលេងសាទុកាលាន់លើឡើងទៅខណៈនៅក្នុងមួយរំពេចនៅដោយអាការលាន់លើតតគ្នាដូច្នេះអយ៉ាញ់ចតិសសហាសីលកធាតសង្កម្មិសម្បកម្មិសម្មទេទាំងមែនលកធានេះក៏ក្រើកញាប់ញ័រទាំងខាងលើទាំងខាងក្រោមនិងញាប់ញ័រក្នុងទើទាំងពួងអបមាណាចុលារោអភិសោបាតរហោសិអតកម្មទេវានាទេវានុភិវានទេទាំងរាស្មីដរងរឿងក្រៃពេកនាងប្រមាណមិនបានកន្លងក៏កើតឡើងប្រកាសក្នុងលោកអតខោបកវៈឧទានណាងឧទានណេសិអញ្ញាសិវតភោកានដាញ់ញោអញ្ញាសិវតភោកានដាញ់ញោតេលំដាប់នោះប្រភិយត្រង់បន្លែនៅឧទានវាចាថាអកានដាញ់ញាបានចេះដឹងហើយណោអកានដាញ់ញាបានហើយណាអិតេទាំងអាយាស្មតាកានដាញាសអញ្ញាកានដាញោទ្វេវនាមាងអហោសីទេប្រហេណោពាឯងបានមកជាឈ្មោះនៃប្រកាន់ដាញាដ៏មានអាយុ
សូមអនុមោទនីអនុមោទនីជ្រះថ្លាក្នុងការស្ដាប់នៅប្រធម្មចក្កបវត្តនសូត្រជាបឋមទេសនាដោយសេចក្ដីជ្រះថ្លាសូមអនុមោទនីមហាការុណេកោនេតោហេតាយសាបបានេណាងពូរេត្វាបារមីសាពាបន្តសੰព្រះសម្មាសម្ពុទ្ធិទេបាងនៃសាទ្វលោកត្រង់ប្រកបដោយមហាករុណាព្រះអង្គបំពេញនៅបារមីទាំងឡាយទាំងពួងដើមដាសាទាំងអស់ហើយត្រង់បានដាល់នៅសម្ពុទ្ធិញាណដ៏អត់ដាមហើយអេតេនសាច្ចវៃជេណហតតេចយមេងកិរិយាពុះនៅពាក្យសច្ចនេសំចិយមង្គលកើតមានដល់អ្នកជាយន្តោពុទ្ធិយៈមូលេសច្ចានង្នន្តិវន្តហច្ចយាសច្ចយមង្គលេអបរាចិតបលឡង្កេសីសេបថាវិបោកករេអភិសេកេសពពន្ធអង្គាបន្តបមាទតិប្រសម្មាសម្ពុទ្ធត្រង់ញាសិក្រីត្រេកអស់នៃសាច្ចទាំងឡាយឲ្យចម្រើនព្រះអង្គឈ្នះមាសឲ្យបានជាមកលប្រសើរបំផុតត្រង់រេចរាយចំពោះធម៌ដែលព្រះអង្គត្រាដឹងលើអបរាជិតបាលាជាជយមង្គលទៀមចិត្តផែនដីដោយជាស្លែងចូលចិត្តអភិសេកនៃប្រពុតក្របព្រះអង្គយ៉ាងណាមិនសូមឲ្យជាបកលមានជំនះឈ្នះអសត្រូវយ៉ាងណោះអសំអនុមោទនីញាតិញោមស្ដាប់នៅធម្មចក្រកបវត្តនសូត្រចប់ហើយពិតជាប្រុសទេទីណាប្រុសទេបាទពីរុសហ្នឹងតលតែយើងបានយល់ផងទៅបានពីរុសបើមិនយល់ទេគ្រាន់តែពីរុសក្នុងពាក្យសម្ដីប៉ុន្តែអត្តន័យសំខាន់គឺការជ្រះថ្លានៅក្នុងព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធត្រាស់ជាបឋមទេសនាគឺធម្មចក្រកបវត្តនសូត្រនេះឯងញ៉ាំងឲ្យបញ្ចវគិ្គយ៍ភិក្ខុបានសម្រេចធម៌មុនជាងគេគឺអញ្ញាកនដញ្ញៈក្នុងថ្ងៃ15កើតខែអាសាឍនេះតែមួយអង្គត់ហើយ4អង្គទៀតដល់តែថ្ងៃ100 200 300 400ខែអាសាឍទើបបានសម្រេចគ្រប់ព្រះអង្គនេះនៅឋានមនុស្សយើងទេណាមានតែអញ្ញាកនដញ្ញៈមួយប៉ុណ្ណោះជាមួយនេះដែរក៏ក្នុងធម្មចក្រនឹងបញ្ជាក់ថាទេវតាមានពិតដែលរាប់ឋានទេវតាមានតាំងពីចារតមហារិជការហូតទៅដល់ឋានព្រំបានលន់ឮសរសើរគ្រប់គ្នាវាឡើងទៅឋានមនុស្សទេអត់មានអ្នកណាសរសើរទេណាតាំងពីភូមិទេវតាឋានតាវតិញយាមាដុះសត្វអីសរសើរនៅធម្មចក្រកបវត្តនសូត្រនេះទាំងអស់នេះហើយជាកត្តាមួយបញ្ជាក់ថាទេវតាមានទេណាមិនមែនទេវតាអត់មានទេហេតុនេះសូមឲ្យញាតិញោមបានយល់ខ្លីប៉ុណ្ណេះចឹងទៅទេវតាពិតជាមានធម៌សម្រាប់ធ្វើឲ្យកើតទេវតាក៏មានដែរ
ហេតុនេះខ្ញុំបកអណាសូមតំណាងដល់ពុទ្ធបរិស័ទទាំងអស់អ្នកមានភពវាសនាទាំងអស់ដែលបានអញ្ជើញមកស្ដាប់នៅព្រះបរិត្តដែលបកអណាមានព្រះអង្គគ្រូជាប្រធានសពបហរតីប្រធាននៅធម្មចក្រកប្បវត្តនសូត្រដែលយើងបានស្ដាប់ជាប្រថុតដំបូងទាំងអស់គ្នាក្នុងថ្ងៃនេះសូមឲ្យលោកអ្នកមានបញ្ញាចក្ខុមានពន្លឺភ្លឺស្វាងសិក្សាធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធឆាប់បានសម្រេចគ្រប់គ្នាទីណាសូមអនុមោទនីតើទៅខ្ញុំសូមគោរពអញ្ជើញម្ចាស់ទៀនទាំងអស់ដើម្បីវេនៅទៀនព្រះវស្សាមានទៀនយ៉ាងច្រើនដែលបាននាំមកតម្កល់ទុកក្នុងទីនេះជានិមិត្តរូបប៉ុណ្ណោះរួមជាមួយនឹងសម្ពុទ្ធវសិកសាដេកាជាសម្ពុទ្ធចាំវស្សាព្រមទាំងភេសជ្ជៈទៀនជាដើមចំពោះព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាទាំងណាអនុមោទនីជ្រះថ្លានមស្ការដូចតទៅទាំងណាកិរិយាណមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដំមានជាព្រះអរហន្តប្រសើរត្រង់ត្រាដែលនៃញាយថាទាំងពួងដោយប្រពៃអាចារ្យណាប្រដែព្រះអង្គឡាយព្រះសង្ឃទាំងឡាយអណាដែលជាព្រះសង្ឃបានសម្រេចមកព្រះសង្ឃទាំងឡាយអណាដែលជាព្រះសង្ឃនឹងបានសម្រេចមគ្គនិងផលក្នុងកាលខាងមុខក្តីព្រះសង្ឃបានសម្រេចមគ្គនិងផលក្នុងកាយជាបច្ចុប្បន្ននេះក្តីខ្ញុំព្រះករុណាទាំងឡាយនៅក្រុមកាលទាំងពួងសូមរីករាយជាមួយខ្ញុំបាទវេនៅតេយ្យទានសម្រាប់និមន្តព្រះសង្ឃចូលប្រះវសាក្នុងថ្ងៃស្អែកទីណាសូមថាតាមខ្ញុំឧបកាសាមយ៉ាងផុនទេអ៊ីម៉ានីបតិបញ្ចាវសិកសាដេកញ្ចាភេសជ្ជាចាសច្ចេតវាសង្ខសាទេមៈសាធុផន្តេអ៊ីម៉ានីបតិបញ្ចាវសិកសាដេកញ្ចាភេសច្ចេញ្ចាសង្ខសាទេមៈសាធុផន្តេសង្ឃោបដិគណហតោមេត្តាបិតោអទីណញ្ចា
គុណវន្តានังអមហាកញ្ញាទីខរតังអត្ថាយៈហេតាយៈសុខាយៈខ្ញុំសូមគោរពបបពិតប្រសង់ដាក់ចម្រើនហើយខ្ញុំបកករណាទាំងឡាយជាឧបាសកឧបាសិកាបានចូលរួមនៅសេចក្តីសុខទុក្ខរបស់ភិក្ខុសង្ឃយើងខ្ញុំទាំងឡាយបាននាំមកហើយនៅគ្រឿងវត្ថុទាំងឡាយមានប្រតិផងសម្ពុតចំណាំវសាផងភេសជ្ជៈទៀនផងតម្កល់ទុកក្នុងទីនេះដើម្បីវេប្រគេនចំពោះព្រះសង្ឃបបពិតព្រះសង្ឃដាក់ចម្រើនសូមព្រះសង្ឃអនុគ្រោះមេត្តាទទួលយកនៅវត្ថុទាំងឡាយមានទៀនជាដើមព្រមទាំងសម្ពុតចំណាំវសានិងភេសជ្ជៈទៀនរបស់យើងខ្ញុំបកករណាទាំងឡាយនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់លោកអ្នកដែលមានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំបករណាទាំងឡាយផងអស់កាលជាអង្វែងទៅហងអាសូមគ្រប់អញ្ជើញមកប្រគេនលើកប្រគេនទៅណាមានព្រះអង្គគ្រូជាប្រធានសូមអញ្ជើញញញុំអញ្ជើញប្រគេនគ្រប់គ្នាទៅមានតយធម៌ក៏បានប្រគេនអញ្ជើញជាតតទាំងអស់គ្នាទៅបាទជើងyou
ុំញាតិញោមពុទ្ធបរិស័ទញាតិសេចក្តីត្រេកអរជ្រះថ្លាក្នុងកិច្ចកោកុសលដោយសទ្ធាបានដោះនៅក្នុងចិត្តសទ្ធាជាពូជជាហេតុនាំឲ្យកើតបុណ្យបានដោះនៅក្នុងសន្តានហើយនឹងកើតទៅជាទានមយៈគឺញាតិកុសលធនទានឲ្យកើតឡើងនៅក្នុងសន្តានបានជាទីពឹងសម្រាប់ជីវិតទៅឲ្យបានវេនៅសពុទ្ធសាដកគឺទានប្រវសាមានព្រេងជាដើមប្រងទាំងតិយធម៌ផ្សេងផ្សេងដោយទឹកចិត្តជ្រះថ្លារីករាយបើឲ្យញាតិញោមដែលមានព្រេងមិនបាច់ប្រគេនផ្ទាល់ក៏បានដែរបើក្រាន់តែប្រកាទូលឲ្យប្រសង់ដឹងទៅបានបើប៉ុន្តែបើរបស់ដែលត្រូវឆាន់នឹងត្រូវប្រគេនផ្ទាល់ក៏បានរបស់ដែលអាចលើកមកបានហ្នឹងប្រគេនតក៏បានបើអញ្ចឹងក៏សូមញាតិញោមទាំងអស់ទាំងញាតិញោមមានសទ្ធាជ្រះថ្លាការប្រគេនទានជាប្រទីបទាំងព្រេងសម្រាប់ចាក់ម៉ាស៊ីនអីហ្នឹងក៏ញ៉ាំងសេចក្តីត្រេកអរជ្រះថ្លាបើទីបតោហើយអន្តិចខោតោអ្នកឲ្យប្រទីបគឺការបំភ្លឺហ្នឹងឈ្មោះថាឲ្យភ្នែកគឺប្រាជ្ញាព្រោះជាហេតុនាំឲ្យកើតនៅបញ្ញាស្មារតីបញ្ញាក្នុងការសិក្សារៀនសូត្រចំណេះដឹងផ្សេងផ្សេងអីទៅជាហេតុនាំឲ្យកើតបញ្ញាអញ្ចឹងការឲ្យប្រទីបឈ្មោះថាឲ្យចក្ខុគឺភ្នែកគឺប្រាជ្ញាឲ្យនៅភ្នែកគឺប្រាជ្ញាមិនមែនត្រឹមភ្នែកនឹងភ្លឺធម្មតាអាចមើលអីទីចិត្តទីឆ្ងាយភ្នែកមិនឈឺមិនអីប៉ុណ្ណឹងទេភ្នែកនឹងល្អហើយទាំងនាំឲ្យមានបញ្ញាស្មារតីទៀតគឺផ្នែកប្រាជ្ញាមួយផ្នែកជាមង្សចក្ខុនោះគឺផ្នែកសម្រាប់មើលធម្មតាយើងមើលភ្លឺ